យើងវិលមិនឆ្ងាយពីភូមិបដាទេតំបន់បដាឬក៏ភូមិអូតទឹងនេះគឺក្លឹបមានបារាយមួយអ្នកទាំងអស់គ្នាដែលមានឈ្មោះថាយោសោតដាដែលគេស្គាល់តាមអ្នកវិវត្តសាស្ត្រអុយគេហៅថាបារាយខាងកើតណានេះឯងជាបារាយខាងកើតហើយគឺជាអាងស្តុបទឹកបុរាណមួយដ៏ធំសម្បើមអ្នកទាំងអស់គ្នាដែលត្រូវបានកសាងឡើងនៅដើមសតវត្សទី9ឬប្រហែលជាឆ្នាំ900អ្នកទាំងអស់គ្នានេះគ្រិស្តសករាជហើយក្នុងរជ្ជកាលព្រះបាទយោសោវរ្ម័នទី1ចាប់ពីឆ្នាំ889ដល់910នៃគ្រិស្តសករាជទីតាំងនឹងទំហំបារាយនេះមានបណ្ដោយ 7.2 ទៅ 7.5 គីឡូម៉ែត្រអ្នកទាំងគ្នានឹងទទឹងប្រហែល 7 ទៅ 1.8 គីឡូម៉ែត្រឯស្ថានភាពបច្ចុប្បន្ននៅតំបន់នេះក៏មានភាពរីងស្ងួតដោយសារជួបបញ្ហាផ្សេងនឹងភូមិសាស្ត្រតំបន់ការកែប្រែនៅភូមិសាស្ត្រមួយចំនួនការជីកកាយនៅតំបន់ផ្សេងធ្វើឲ្យតំបន់នេះរីងទឹកស្ងួតអស់ណាបងបារាយបុរាណនេះក៏អាចស្តុកទឹកបានប្រមាណប្រហែលជា36ទៅ50លានម៉ែត្រគូបអ្នកនរគ្នាការស្តុបទឹករបស់បារាយខាងកើតនេះអាចតិចជាងបារាយខាងលិចព្រោះបារាយខាងលិចមានការស្តុបទឹកបានច្រើនជាងប្រមាណ56លានម៉ែត្រគូបនិងមានទំហំធំជាងបារាយខាងកើតដែរបារាយខាងលិចមានទំហំប្រមាណ1700ហិកតាអ្នកគ្នាធំជាងបារាយខាងកើតចំណែកឯតំបន់យោសោតដានេះក៏ជាផ្លូវទឹកដ៏សំខាន់ដែលធ្លាក់មកពីភ្នំកលែនអ្នកក្នុងការស្តុបទឹកនិងចែកចាយទៅតំបន់ភោជនីយដ្ឋានវត្តសាស្ត្របុរាណតំបន់អង្គរហើយនិងតំបន់ប្រាសាទនានាជុំវិញខេត្តសៀមរាបនេះឯងបងប្អូនទាំងគ្នានឹងជាផ្លូវទឹកសម្រាប់ចែកចាយតំបន់ប្រជាពលរដ្ឋនៅតំបន់ភូមិនេះហើយក៏ជាផ្លូវទឹកដ៏សំខាន់សម្រាប់បងប្អូនអ្នកភូមិបដានិងឃុំបដានិងស្រុកមួយចំនួនជាច្រើនបងប្អូនទាំងគ្នាដែលជាប់ក្នុងស្រុកបន្ទាយស្រីនេះឯងទោះបីជាមានភាពរាំងស្ងួតក៏ដោយក៏អ្នកភូមិអូតទឹងអ្នកភូមិខ្ញុំនេះក៏ប្រកបមុខរបរធ្វើស្រែធ្វើចង្ការធម្មតាក៏លេខមើលទៅទេសភាពជុំវិញនេះឃើញស្រូវខៀវដាំត្នោតហើយនឹងផ្ទះប្រជាជននៅតំបន់នេះគឺថាមានភាពសាមញ្ញទេបងប្អូនទាំងគ្នាមិនមានតែផ្ទះធំបដាកក្រមធំយៈអាគេខ្ពស់ទេនៅតំបន់នេះគឺផ្ទះទូចមកល្មមរស់នៅនេះឯងតែអ្វីតាក់ទងមួយទៀតគឺអ្នកបដាគឺសលេងទៅណាក៏មិនច្រឡំគេដែរទៅណាក៏មិនច្រឡំគេដែរសលេងនេះគឺអត្តសញ្ញាណរបស់ភូមិបដាទៅទីរួមទៅដល់ខេត្តណាក៏គេស្គាល់ដែរថាអ្នកសៀមរាបអ្នកបដាឲ្យនិយាយមកគឺទៅដើនពីរស់ណាបងប្អូនតាជាកិច្ចចុងក្រោយក្នុងវីដេអូនេះបើសិនតែខ្ញុំនិយាយទៅលួសដូចជាប៉ះពាល់ដល់ត្រង់ចំណុចណាមួយដែលប៉ះពាល់បងប្អូនមិនត្រូវចិត្តមិនត្រូវសម្ដីត្រង់ចំណុចណាបងប្អូនអាចខមមិនក្នុងនៃស្ថាបនាទាំងអស់គ្នាដើម្បីឲ្យកែប្រែនិងកែលម្អឲ្យខ្ញុំធ្វើវីដេអូតទៅមុខទៀតក្នុងការបង្កើតវីដេអូនេះចង់ផ្សព្វផ្សាយទេចង់ឲ្យគេដេញចង់ឲ្យគេឮថាតំបន់នេះជាតំបន់អ្វីនៅពីដើមណាហើយក៏មិនចង់លើកកាយអីដែលវីដេអូនេះគឺថាចង់ផ្សព្វផ្សាយតំបន់ទេសចរតំបន់វប្បធម៌ពីមុនដែលឲ្យបងប្អូនជំនាន់ក្រោយបានស្គាល់អន់ឃើញណាជាចុងក្រោយវីដេអូនេះក៏ដល់ទីបញ្ចប់ដែរបងប្អូនទាំងគ្នា complete ទៅចូល follow page ខ្ញុំអ្នកមួយផងបងប្អូនទាំងគ្នានិង subscribe channel YouTube ខ្ញុំអ្នកមួយផងនិង comment ក្នុងន័យសវនានិង share ឲ្យអ្នកឆាយបានស្គាល់ភូមិនេះផងបងប្អូនទាំងគ្នាហើយនឹងបារាយយើងបាយបាយ